មកទៀតហើយការប្រកួតប្រជែងសម្រាប់ថ្ងៃទី18និង19ខែឧសភាឆ្នាំ2024នៅលើសង្វៀនក្រុមគុនខ្មែរសម្រាប់ថ្ងៃទី18ខែឧសភាការប្រកួត Foreman Tournament នៅក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះដោយមានកីឡាករ Long Anna ពុតសំបូរិទ្ធីរុងរឿងនិងកីឡាករសំអានរីឯកីឡាករសោតវាសនាត្រូវជួបប្រកួតតវ៉ាជាមួយនឹងកីឡាករថៃរុងសេតាវ៉ាន់នៅក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះកីឡាករប៊ុនទុធាក៏ត្រូវជួបប្រកួតគ្នាជាមួយនឹងប៉េបស៊ីមកពីប្រទេសថៃនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមកីឡាករប៊ុនពុនលោកត្រូវជួបប្រកួតជាមួយនឹងកីឡាករឡុងពិសិដ្ឋនៅក្នុងប្រភេទទម្ងន់51គីឡូក្រាមចំណែកឯកីឡាករគឹមវាសនាក៏ត្រូវជួបតវ៉ាជាមួយនឹងអាន់ជេឡូមកពីប្រេស៊ីលនៅក្នុងប្រភេទទម្ងន់69គីឡូក្រាមគូដណ្ដើមខ្សែក្រវ៉ាត់វាក់ផ្ដាច់ព្រាត់រវាងកីឡាករឡៅសៃណេតជួបប្រកួតជាមួយនឹងកីឡាករធុនវិស្ណុនៅក្នុងប្រភេទទម្ងន់51គីឡូក្រាមចង់ដឹងថាព្រឹត្តិការណ៍នេះនឹងក៏ក្រើកយ៉ាងណានឹងចូលរួមធ្វើជាសាក់សៃថានោណានឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់ក្រុតគុណខ្មែរនៅក្នុងប្រភេទទម្ងន់51គីឡូក្រាមទាំងអស់គ្នាចូលមកដល់ថ្ងៃទី19ខែឧសភាគូដណ្ដើមត្រូវប្រកួតប្រជែងគឺសឹកតែជាកីឡាករល្បីៗនៅក្នុងវិស័យគុណខ្មែរទាំងអស់កីឡាករនៅសុកទីត្រូវជួបប្រកួតគ្នាជាមួយនឹងកីឡាករបានលឹមនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមរីឯកីឡាករលីសុខាត្រូវចូលមកប្រកួតតវ៉ាជាមួយនឹងកីឡាកររិទ្ធវិបុលនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមកីឡាកររិទ្ធីឌួងឆៃក៏នឹងត្រូវជួបប្រកួតគ្នាជាមួយនឹងធុនឆៃលីនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមកីឡាករឡៅចត្រាត្រូវជួបប្រកួតជាមួយនឹងកីឡាករចារុកសឹកមកពីប្រទេសថៃនៅក្នុងប្រភេទទម្ងន់65គីឡូក្រាមចំណែកឯកីឡាករធុនរិទ្ធីក៏នឹងត្រូវជួបប្រកួតជាមួយនឹងកីឡាករក្រុងចាក់មកពីប្រទេសថៃនៅក្នុងប្រភេទទម្ងន់73គីឡូក្រាមចូលមកដល់គូដណ្ដើមខ្សែក្រវ៉ាត់វាក់ដាច់ព្រាត់រវាងកីឡាករពេជ្រសុខឃីមត្រូវជួបប្រកួតជាមួយនឹងកីឡាករគឿបសុវណ្ណឃីមនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមចង់ដឹងថានោណានឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់ក្រុតគុណខ្មែរនៅក្នុងប្រភេទទម្ងន់54គីឡូក្រាមសូមតាមដានទាំងអស់គ្នាសូមចូលរួមទស្សនាដោយសេរីនិងគាំទ្រក្បាច់គុណបុរាណខ្មែរនៅថ្ងៃទី18និង19ខែឧសភាឆ្នាំ2024នៅភូមិចំការស្រុកចំការខេត្តព្រះវិហារនាវេលាម៉ោង 6:30 នាទីតទៅសូមអរគុណ